មតទូរទស្សនិកជនព័ត៌មានជាតិជាបន្តយើងផ្ដោតទៅលើបញ្ហានយោបាយតុលាការអាមេរិកបានបញ្ជាឲ្យក្រុមហ៊ុន Facebook ផ្ដល់ព័ត៌មានខ្លះពីការប្រតិបត្តិការទិន្នន័យរបស់ខ្លួនទៅតាមការទៀមទារបស់លោកសំរងស៊ីខណៈក្រុមហ៊ុន Facebook ថាការទៀមទារបស់លោកសំរងស៊ីកំពុងតែជ្រៀតជ្រែកដល់ទំនាក់ទំនងឯកជនរបស់លោកហ៊ុនសែនដែលប្រឆាំងទៅនឹងច្បាប់សហរដ្ឋនេះបើតាមការចុះផ្សាយរបស់ផ្សារព័ត៌មាន Bloomberg យោងតាមសារព័ត៌មានអាមេរិក Bloomberg ដែលបានចុះផ្សាយកាលពីថ្ងៃម្សិលមិញថាចៅក្រមភៀសខាងជើងកាលីហ្វ័រញ៉ាលោកស្រីសាលីគីមបាននិយាយក្នុងសវនាការថាអ្នកស្រីប្រហែលជាបញ្ជាឲ្យក្រុមហ៊ុន Facebook ផ្ដល់ស្ថិតិខ្លះនៃទិន្នន័យ Live Facebook របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនតាមបណ្ដឹងរបស់លោកសំរងស៊ីទោះជាយ៉ាងណាមេធាវីការពារក្រុមហ៊ុន Facebook លោកចូសឺលីផ្សាត់បានឆ្លើយតបថាការផ្ដល់ឲ្យលោកសំរងស៊ីនៅចំនួន Live លើទំព័រ Facebook នាយករដ្ឋមន្ត្រីគឺជាបញ្ហាសំខាន់ដែលក្រុមហ៊ុនត្រូវមានកាតព្វកិច្ចដើម្បីគោរពឯកជនរបស់អ្នកប្រើប្រាស់ចៅក្រមសាលីគីមលើកឡើងថាការបញ្ជារបស់អ្នកស្រីគឺគ្រាន់តែចង់ឲ្យក្រុមហ៊ុនផ្ដល់ទិន្នន័យដែលមានពាក់ព័ន្ធទៅនឹងការកាត់ទោសលោកសំរងស៊ីតែប៉ុណ្ណោះកាលពីថ្ងៃទី8ខែវិច្ឆិកាឆ្នាំ2016តុលាការក្រុងភ្នំពេញបានសម្រេចឲ្យលោកសំរងស៊ីចាញ់ក្តីលោកហ៊ុនសែនក្នុងសំណុំរឿងដែលលោកបានរិះគន់ Facebook លោកហ៊ុនសែនថាបានទិញឡាយខ្លែងខ្លាយដើម្បីបង្ហាញប្រជាប្រិយភាពកាលនោះតុលាការបានសម្រេចឲ្យលោកសំរងស៊ីបង់ថវិកា10លានរៀលចូលរដ្ឋនិងសងលោកនាយករដ្ឋមន្ត្រី15លានរៀលលោកសំរងស៊ីធ្លាប់បានចោទប្រកាន់លោកហ៊ុនសែនថាបានចំណាយថវិការដ្ឋចំនួន 15,000 ដុល្លារក្នុងមួយថ្ងៃដើម្បីទិញចំនួនឡាយខ្លែងខ្លាយកាលពីថ្ងៃទី13ខែកុម្ភៈឆ្នាំ2018កន្លងទៅនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានចាត់ទុកការប្តឹងរបស់លោកសំរងស៊ីទៅតុលាការអាមេរិកនេះជាទង្វើរបស់មនុស្សឆ្កួតប្តឹងលោកព្រោះចំនួនឡាយចាញ់លោកខណៈលោកឲ្យ Facebook ជាអ្នកទទួលខុសត្រូវចំពោះរឿងនេះតកតងនឹងករណីនេះមិនទាន់មានការឆ្លើយតបយ៉ាងណាពីក្រុមហ៊ុន Facebook នៅឡើយទេក៏ប៉ុន្តែកាលពីថ្ងៃទី1ខែមីនាកន្លងទៅក្រុមហ៊ុន Facebook បានបដិសេធថាពាក្យបណ្តឹងរបស់លោកមេធាវីរបស់លោកសំរងស៊ីគឺជាការរំលោភលើច្បាប់រក្សាទុកព័ត៌មាននិងច្បាប់ស្ដីពីការទំនាក់ទំនងតាមប្រព័ន្ធគមនាគមន៍របស់អាមេរិកនិងថាមិនចង់ពាក់ព័ន្ធក្នុងរឿងចំនួននយោបាយរវាងលោកហ៊ុនសែននិងលោកសំរងស៊ីនោះទេប្រិមត្តទូរទស្សនិកជនក្រសួងមហាផ្ទៃបានបញ្ជូនក្មួយប្រុសលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគឺឧត្តមសេនីយ៍ផ្កាយ3ហ៊ុនជាពាក់ព័ន្ធការបាញ់បោះជាង10គ្រាប់ការប្រយុទ្ធមិញនៅក្នុងសង្កាត់សាធារណៈភ្នំពេញទៅតុលាការនេះដោយយោងតាមការចោះផ្សាយរបស់កាសែតភ្នំពេញប៉ុស្តិ៍ភ្នំពេញប៉ុស្តិ៍ឲ្យដឹងថាតាមរយៈប្រធាននាយកដ្ឋាននគរបាលព្រហ្មទណ្ឌក្រសួងមហាផ្ទៃលោកសុកខេមរិនថាក្រសួងបានបញ្ជូនលោកហ៊ុនជាទៅកាន់សាលាដំបងរាជធានីភ្នំពេញនៅរសៀលថ្ងៃទី2ខែឧសភានេះបន្ទាប់ពីឃាត់ខ្លួននឹងបានសាកសួរអស់មួយព្រឹករួចមកយោងតាមសារព័ត៌មានក្នុងស្រុកបានចុះផ្សាយថាលោកហ៊ុនជាបានដកកំភ្លើងបាញ់រះប្រមាណ10គ្រាប់កាលពីវេលាម៉ោងប្រមាណ10:20នាទីយប់ថ្ងៃអង្គារម្សិលមិញនៅតាមបណ្ដោយផ្លូវលេខ118កែងផ្លូវលេខ52ក្នុងភូមិ11សង្កាត់ផ្សារថ្មី1ខណ្ឌដូនពេញតែពុំបណ្ដាលឲ្យមានមនុស្សស្លាប់ឬរងរបួសនោះទេលោកហ៊ុនជាដែលត្រូវជាកូនប្រុសលោកហ៊ុនសែនបងបង្កើតលោកហ៊ុនសែនត្រូវបានលោកហ៊ុនសែនស្នើទៅព្រះមហាក្សត្រឲ្យដំឡើងឋានន្តរស័ក្តិពីឧត្តមសេនីយ៍តោផ្កាយ2ទៅជាឧត្តមសេនីយ៍ឯកផ្កាយ3កាលពីខែធ្នូឆ្នាំ2017កន្លងមកលោកក៏ត្រូវជាបងប្អូនជាដូនមួយជាមួយអគ្គស្នងការនគរបាលជាតិលោកណេតសាវឿនផងដែរកាលពីឆ្នាំ2012លោកហ៊ុនជាជាមួយលោកហ៊ុនតោត្រូវបានជាប់ទោសពីករណីបាញ់បោះដែលត្រូវធ្វើឲ្យរបួសមនុស្ស2នាក់តែត្រូវបានទម្លាក់ចោលវិញដោយសារគ្មានភស្តុតាងគ្រប់គ្រាន់មកស្វាគមន៍មកកាន់ប្រព័ន្ធឆ្លើយព័ត៌មានជាសម្លេង VOD ដើម្បីប្រើប្រាស់ប្រព័ន្ធឆ្លើយតបជាសម្លេងលោកអ្នកគ្រាន់តែទូរស័ព្ទទៅលេខ070 221 132ឬស្ដាប់តាមការណែនាំដូចខាងក្រោមសូមចុចលេខ1សម្រាប់ព័ត៌មានថ្មីៗសូមចុចលេខ2សម្រាប់ព័ត៌មានវិភាគសូមចុចលេខ3សម្រាប់ព័ត៌មានបាត់យុការលោកអ្នកក៏អាចស្ដាប់ឡើងវិញនៅព័ត៌មានទាំងអស់ដែលគ្រាន់តែលោកអ្នកចុចសញ្ញាផ្សាយនៅក្នុងប្រព័ន្ធឆ្លើយព័ត៌មានជាសម្លេងនេះលោកអ្នកក៏អាចរាយការណ៍ព័ត៌មានទាន់ហេតុការណ៍ផ្សេងៗមកកាន់ក្រុមអ្នកយកព័ត៌មានរបស់ VOD ដែលគ្រាន់តែលោកអ្នកស្ដាប់តាមការណែនាំរួចចុចលេខ4ហើយចាប់ផ្ដើមរាយការណ៍ព័ត៌មានរបស់លោកអ្នកបន្ទាប់ពីលឺសម្លេងប៊ីបហើយពេលដែលលោកអ្នកបញ្ចប់ការរាយការណ៍ហើយនោះលោកអ្នកគ្រាន់តែចុចសញ្ញាត្រង់ជ្រុងដើម្បីបញ្ចប់ជាការស្រេចព័ត៌មានបន្ថែមពីប្រព័ន្ធឆ្លើយព័ត៌មានជាសម្លេង VOD សូមទូរស័ព្ទមកកាន់060 412 999លោកអ្នកនាងកំពុងទស្សនាកម្មវិធីព័ត៌មានរបស់ទូរទស្សន៍អនឡាញ VOD
ព្រះមហាក្សត្រសម្តេចព្រះបរមនាថនរោត្តមសីហមុនីនឹងយាងចូលរួមក្នុងព្រះរាជពិធីច្រត់ព្រះនង្គ័លនៅខេត្តស្វាយរៀងដែលពិធីនេះនឹងប្រព្រឹត្តទៅនៅថ្ងៃទី3ខែឧសភាស្អែកនេះ ដែលស្ថិតនៅក្នុងភូមិស្រះវងសង្កាត់ស្វាយរៀងក្រុងស្វាយរៀងបើតាមការចុះផ្សាយរបស់ទីភ្នាក់ងារសារព័ត៌មានកម្ពុជាAKP បើមិនមានអ្វីប្រែប្រួលទេព្រះមហាក្សត្រថ្នាក់ដឹកនាំព្រះបរមរាជវាំងថ្នាក់ដឹកនាំរដ្ឋាភិបាលថ្នាក់ដឹកនាំព្រឹទ្ធសភានិងរដ្ឋសភានឹងមានវត្តមាននៅក្នុងពិធីច្រត់ព្រះនង្គ័លស្អែកនេះផងដែរ ប្រទេសកម្ពុជាតែងប្រារព្ធពិធីច្រត់ព្រះនង្គ័លជារៀងរាល់ឆ្នាំដើម្បីប្រាប់ពលរដ្ឋឲ្យដឹងថារដូវធ្វើស្រែចម្ការបានមកដល់និងដើម្បីផ្សងប្រផ្នូលពីភោគផលកសិកម្មនាឆ្នាំខាងមុខការកសម្គាល់ផលិតផលកសិកម្មចំនួន7មុខត្រូវដាក់រៀបចំឲ្យគោឧសភរាជបរិភោគជាអាហាររួមមានស្រូវពោតសណ្ដែកល្ងនិងស្មៅជាដើមដើម្បីជាការផ្សងប្រផ្នូលពីភោគផលកសិកម្ម ព្រៃមន្ទូរទស្សនិកជនព័ត៌មានជាតិបន្តយើងក្រឡេកមើលពីបញ្ហាបោះឆ្នោតវិញម្ដងគណៈបកនយោបាយចំនួន3បានមកចុះបញ្ជីឈរឈ្មោះបោះឆ្នោតនិងបញ្ជីបេក្ខជនឈរឈ្មោះបោះឆ្នោតនីតិកាលទី6ឆ្នាំ2018ក្តត្រឹមថ្ងៃទី2ខែឧសភាម្សិលមិញនេះបើតាមគណៈកម្មាធិការចំការបោះឆ្នោតអ្នកនាំពាក្យកោជបលោកហងពុធាប្រាប់វាឌីនៅព្រឹកនេះថាកោជបចុះបញ្ជីគណៈបកនយោបាយបានចំនួន3គណៈបកហើយក្តត្រឹមម៉ោង5ល្ងាចមិញ ដែលក្នុងនោះរួមមានគណៈបកប្រជាជនកម្ពុជាគណៈបកយុវជនកម្ពុជានិងគណៈបកសញ្ជាតិកម្ពុជាបើតាមកោជបការចុះបញ្ជីគណៈបកនយោបាយឈរឈ្មោះបោះឆ្នោតនិងបញ្ជីបេក្ខជនឈរឈ្មោះបោះឆ្នោតត្រូវធ្វើឡើងតាមទម្រង់បែបបទលេខ10 03ដោយគណៈបកនយោបាយត្រូវបំពេញពាក្យសុំចុះឈ្មោះបញ្ជីនេះចំនួន2ច្បាប់និងត្រូវមានឯកសារភ្ជាប់មកជាមួយចំនួន10ច្បាប់ការចុះបញ្ជីគណៈបក ពាក់ព័ន្ធនឹងរយៈពេលដល់5ថ្ងៃកិច្ចចាប់ពីថ្ងៃទី30ខែមេសាដល់ថ្ងៃទី14ខែឧសភាឯកការបោះឆ្នោតនីតិកាលទី6នឹងប្រព្រឹត្តទៅនៅថ្ងៃទី23ខែកក្កដាឆ្នាំ2018នេះបើតាមប្រតិទិនកោជបមកលោកនាងព័ត៌មានជាតិជាបន្តតកតងទៅនឹងការឃាត់ខ្លួនជនជាតិវៀតណាមជនជាតិវៀតណាមប្រុសស្រីចំនួន23នាក់ត្រូវបានសមត្ថកិច្ចកម្ពុជាធ្វើការឃាត់ខ្លួននៅថ្ងៃទី1ខែឧសភាកន្លងទៅនេះដោយរកឃើញថាពួកគេប្រើប្រាស់ឯក
ដែលបានចាប់ខ្លួននៅការដ្ឋានកប៉ាល់បងខ្សាច់មួយចំនួននៅតាមដងទន្លេមេគង្គក្នុងភូមិសាសរីធានីភ្នំពេញនិងមេគង្គក្រោមក្នុងស្រុកល្វីអែមខេត្តកណ្ដាលប្រភពដដែលបានដឹងថាជនជាតិវៀតណាមទាំង 28នាក់នោះត្រូវបានបញ្ជូនទៅអគ្គនាយកដ្ឋានអន្តោប្រវេសន៍ដើម្បីចាត់ការតាមនីតិវិធីច្បាប់ការចុះផ្សាយរបស់សារព័ត៌មានវៀតណាមញូសកាលពីថ្ងៃទី 23ខែមេសា រដ្ឋាភិបាលវៀតណាមបានពិភាក្សាជាមួយរដ្ឋាភិបាលកម្ពុជាដើម្បីឲ្យភាគីកម្ពុជាជួយសម្រួលនីតិវិធីឲ្យជនជាតិវៀតណាមជាង15ម៉ឺននាក់ដែលកំពុងរស់នៅក្នុងប្រទេសកម្ពុជាបានរស់នៅដោយស្របច្បាប់បាទលោកអ្នកនាងសម្រាប់ព័ត៌មានជាតិចុងក្រោយក្រសួងធនធានទឹកប្រាប់អភិជាពលរដ្ឋប្រុងប្រយ័ត្នចំពោះបាតុភូតកូរ៉ុនទះនិងខ្យល់កន្ត្រាក់នៅពេលមេឃរកកលភ្លៀងនៅក្នុងសេចក្តីជូនដំណឹងនៅថ្ងៃនេះក្រសួងធនធាន
bằng cán cá thẻ rìa bãi lợp tây bờ tê không cùng rất một xung tây trán nâng ách bằng coi miền tập chấm nôn tập liếng chia thay nơi bàn đài để thành hạt môi chấm nuốt chia bị xét đầm bòn tụm niệm cẩn đà bá luôn liếng bòn miền chia nơi bên ít chạm tai bòn này bàn toa pì bòn miền an trại chiết dương miền bòn miền vị phía mũi sẽ đầy ẩm pí cầm nàn ở thị bốn mà dễ chấn lơ sẽ được cây sang cùng Campuchia lục bơ mê ta chấm đẹp chun bòn miền an trại chiết ព្រឹត្តិការណ៍ព័ត៌មានអន្តរជាតិនៅថ្ងៃនេះចាប់ផ្ដើមចេញពីការបាត់បង់សម្ព័ន្ធមិត្តរបស់ដែនដីតៃវ៉ាន់សាធារណរដ្ឋឌូមីនីកបានប្រកាសផ្ដាច់ទំនាក់ទំនងការទូតជាមួយតៃវ៉ាន់ហើយចាប់យកចិនវិញដោយបញ្ជាក់ថានេះគឺជាតម្រូវការផ្នែកសេដ្ឋកិច្ចតៃវ៉ាន់បានថ្លែងថានេះគឺជារឿងគួរឲ្យសោកស្ដាយខ្លាំងបំផុតដែលប្រទេសនៅក្នុងតំបន់ការីបេនមួយនេះផ្ដាច់ទំនាក់ទំនង សាធារណរដ្ឋដូមីនីកស្ថិតនៅលើកោះតូចៗចំនួន5ហើយកោះមួយចំនួនរួមគ្នាជាមួយប្រទេសហៃទីផងដែរប្រទេសនេះមានប្រជាជនប្រមាណ10លាននាក់រដ្ឋអំណាចទីក្រុងប៉េកាំងនិងដែនដីតៃវ៉ាន់កំពុងតែរត់ប្រណាំងគ្នាផ្នែកទំនាក់ទំនងការទូតហើយប្រទេសមួយមិនអាចមានទំនាក់ទំនងជាមួយប្រទេសជិនផងនិងប្រទេសតៃវ៉ាន់ផងនោះទេគឺមានមួយអត់មួយ ប្រទេសសម្ព័ន្ធមិត្តរបស់តៃវ៉ាន់ភាគច្រើនគឺជាប្រទេសដែលស្ថិតនៅលើដែនកោះតូចៗ
ហើយមិនសូវមានទំនាក់ទំនងជាមួយប្រទេសចិនទេពេលនេះតៃវ៉ាន់បានបាត់បង់សម្ព័ន្ធមិត្តរបស់ខ្លួនមួយអ្នកទៀតក្នុងចំណោមសម្ព័ន្ធមិត្តចំនួន16ប្រទេសប្រទេសទាំងនោះរួមមាននៅអាមេរិកឡាទីននិងការីបេននៅអាហ្វ្រិកនៅអឺរ៉ុបនិងនៅអាស៊ីប៉ាស៊ីហ្វិកជាដើមការពីឆ្នាំ2016ប្រទេសប៉ាណាម៉ានៅអាហ្វ្រិកកណ្ដាលក៏បានប្រកាស ដាច់ទំនាក់ទំនងការទូតជាមួយតៃវ៉ាន់ផងដែរទីប្រឹក្សាផ្នែកច្បាប់របស់ប្រធានាធិបតីដូមីនីកលោកផ្លាវ៉ាដារ៉អេសពីណុលបានថ្លែងនៅក្នុងសន្និសីទសារព័ត៌មានថាទំនាក់ទំនងជាមួយតៃវ៉ាន់នៅពេលកន្លងមកគឺទទួលបានភាពល្អប្រសើរខ្លាំងណាស់ប៉ុន្តែអ្វីដែលនាំឲ្យមានការសម្រេចចិត្តផ្លាស់ប្ដូរនេះដោយសារតែហេតុផលតម្រូវការផ្នែកសេដ្ឋកិច្ច ចិននិងតៃវ៉ាន់បានផ្ដាច់ខ្លួនចេញពីគ្នាកាលពីឆ្នាំ1949ក្រោយពេលដែលសង្គ្រាមស៊ីវិលនៃប្រទេសនេះបានបញ្ចប់ប៉ុន្តែបច្ចុប្បន្នចិននៅតែចិញ្ចឹមចិត្តហើយចាត់ទុកថាតៃវ៉ាន់គឺជាខេត្តមួយរបស់ខ្លួនចំណែកព្រឹត្តិការណ៍ព័ត៌មានអន្តរជាតិចុងក្រោយតាក់ទងទៅនឹងជំនួបកំពូលរវាងមេដឹកនាំចិនកូរ៉េខាងត្បូងនិងប្រទេសជប៉ុន មេដឹកនាំចិនជប៉ុននិងកូរ៉េខាងត្បូងនឹងជួបជុំគ្នានៅក្នុងប្រទេសជប៉ុននៅថ្ងៃទី9ខែឧសភាខាងមុខគឺជាជំនួបត្រីភាគីនេះធ្វើឡើងកាលពីឆ្នាំ2015ប៉ុន្តែនៅឆ្នាំ2016និង2017មិនមាននោះទេជំនួបនេះធ្វើឡើងគណៈស្ថានការណ៍នយោបាយនៅក្នុងតំបន់ហាក់មានភាពធូរស្រាលឡើងវិញបន្តិចគឺក្រោយពេលដែលមេដឹកនាំកូរ៉េខាងជើងនិងមេដឹកនាំកូរ៉េខាងត្បូងបានជួបគ្នា ហើយមេដឹកនាំកូរ៉េខាងជើងលោកគីមចុងអ៊ុនគ្រងនឹងជួបមេដឹកនាំសហរដ្ឋអាមេរិកនៅពេលខាងមុខលោកស៊ីនស៊ូអាបេមេដឹកនាំរបស់ប្រទេសជប៉ុននិងដឹកនាំការប្រជុំដែលមានការចូលរួមពីមេដឹកនាំរបស់កូរ៉េខាងត្បូងលោកមូនជេអ៊ីននិងមេដឹកនាំចិនលោកលីខឺឈៀងជំនួបត្រីភាគីនេះត្រូវបាន CNN ចុះផ្សាយថាអាចនឹងមានការជជែកពីលទ្ធផលនៃជំនួបរវាងលោកមូនជេអ៊ីន នឹងលោកគីមចុងអ៊ុនកាលពីថ្ងៃទី27ខែមេសាហើយប្រទេសទាំងនេះក៏អាចនឹងជជែកផងដែរពីផលប៉ះពាល់សេដ្ឋកិច្ចដោយសារតែចំណាត់ការនៃការដំឡើងពន្ធរបស់សហរដ្ឋអាមេរិកការពង្រឹងទំនាក់ទំនងរវាងប្រទេសទាំងនេះគឺជាផ្នែកមួយសំខាន់នៃជំនួបស្របពេលដែលចិននិងជប៉ុនបានធ្លាក់ចុះការទំនាក់ទំនងគ្នាយ៉ាងខ្លាំងតាំងពីឆ្នាំ2012ដោយសារតែការដណ្ដើមគ្នាកាន់កាប់ដែនកោះ លោកនាងកាលពីឆ្នាំ2017កន្លងមកនេះវិស័យទេសចរកម្ពុជានៅតែស្ថិតលើផ្លូវវិជ្ជមានដែលមួយផ្នែកមួយនោះកើតចេញពីកំណើននៃភ្ញៀវទេសចរជនជាតិចិនដល់ទៅជាង1លានពីរសែននាក់ដែលធ្វើឲ្យតួលេខភ្ញៀវទេសចរចិនឈរនៅកំពូលតារាងនៃភ្ញៀវទេសចរបរទេសចូលមកទស្សនាប្រទេសកម្ពុជាវាមិនត្រឹមតែជាសញ្ញាល្អសម្រាប់ឧស្សាហកម្មទេសចរតែមួយមុខទេ ប៉ុន្តែកំណើនភ្ញៀវទេសចរចិនក៏ជួយជំរុញកំណើនសេដ្ឋកិច្ចកម្ពុជាជាមួយសន្ទុះ7%ក្នងមួយឆ្នាំដែរមួយផ្នែកនៃកំណើនភ្ញៀវទេសចរចិននេះត្រូវបានវាតម្លៃថាកើតចេញពីទំនាក់ទំនងដ៏ល្អល្អិនរវាងប្រទេសកម្ពុជានិងមហាអំណាចចិនខណៈដែលមួយផ្នែកទៀតត្រូវបានភ្ជាប់ទៅនឹងផែនការយុទ្ធសាស្ត្រសេដ្ឋកិច្ចថ្មីរបស់ចិនដែលហៅថាខ្សែក្រវាត់មួយផ្លូវមួយឬ One Belt One Road នៅឯជ្រុងម្ខាងកំណើនភ្ញៀវទេសចរបានផ្ដល់អត្ថប្រយោជន៍ដល់កម្ពុជាប៉ុន្តែជ្រុងម្ខាងទៀតនោះក៏បង្កើតនៅបញ្ហាដល់កម្ពុជាផងដែរតើកំណើនជនជាតិចិនក្នុងប្រទេសកម្ពុជាបង្កបញ្ហាអ្វីខ្លះដល់សង្គមកម្ពុជាលោកសូជាដំរៀបរៀងបទវិភាគជូននៅក្នុងផ្នែកមួយនៃអត្ថបទកម្ពុជានៅចំពោះមុខកំណើនឥទ្ធិពលមហាយជននោះបានបង្ហាញឲ្យឃើញថា កំណើននៃជនជាតិចិនហូជូលមកក្នុងប្រទេសកម្ពុជាបានជួយជំរុញដល់ការរីកលូតលាស់បន្ថែមទៀតនៃវិស័យទេសចរនិងចូលរួមចំណែកក្នុងវិស័យសេដ្ឋកិច្ចរបស់ប្រទេសនេះនៅក្នុងផ្នែកទី2នេះយើងនឹងពិនិត្យមើលទៅលើចំណុចអវិជ្ជមាននៃលំហូរជនជាតិចិនមកកាន់ប្រទេសកម្ពុជានៅក្នុងរយៈពេល2-3ឆ្នាំចុងក្រោយនេះបើតាមរបាយការណ៍ក្រសួងទេសចរជនជាតិចិន បាននាំមកគេនៅលើតារាងនៃតួលេខភ្ញៀវទេសចរបរទេសចូលមកកាន់ប្រទេសកម្ពុជាកាលពីឆ្នាំ2017កន្លងមកនេះដោយមានចំនួនដល់ទៅ1លានពីរសែននាក់
ตัวเลขนี้บังหันท้าพิวติสจอจันบานว่าดักพิวติสจอเวียดนามได้ทลบตายโชว์ในเลือกกัมพูตารางอริยะเปิลจิตรันชนำหมกหายขณะได้ชนำกันลองตัวนี้พิวติสจอเวียดนามโจลหมกนงปฏิกัมพูชีเมียนจำนวนเตรมตายเจียงไปสบายมือเนปโนนึกนงจำนำตัวเลขพิวติสจอบอร์ติสรบเจียงปรามลิ้นประมวยสายเนี่ยบ่เมื่อปีจรงหมักค้าง กำเนิดจำนวนพิวติสจอจันโจลหมกนงปฏิกัมพูชีบังฮันปีสัญญาวิจมิญมวยพนักดอลวิไซติสจอหนึ่งเศรษฐกิจกัมพูชีปนไตในไอจรงหมักฮางติดกะหมกดอลในจนจิตจันบานบังฮันในสัญญาอาวิจมิญดอลซอนดิซกสันดับทนบหนึ่งกระดิบารอมผ่องได้ อุกกาตกรรมตามประปวนปัจจัยวิจัยตุเรกเกะมินิกุมได้บังกอลังดาวกรมจนจิตจันกลายปีปุเกโจลมกสนาในขนมปฏิกรรมปุจิคือเจียไว้ได้ตรือบานจบสายเจริญเรื่อยดาวประปวนซาปรมีนจิตหนึ่งออนตรจีน การปีเปียกันดาลคายสีหัชนมุนตีแผนเงียปรมีนอริเตอร์บานริกาท้าจนจิตจันหนึ่งไต้หวันสรบดอเตยจัดบูนรอยเนี้ยตรือบานสมัติกิจกัมพูชีจับคลุ้นกล่าวการเจ้าท้าบานปราปราประปวนปัจจัยวิจิตรเรียกเกะมณีกุ้มในเลือดตะไคร้กัมพูชีดัมเบิบอกพระหนึ่งจับจุ่มรัดมนุษย์ในไอโปรตีจันได้นี้ตรือบานจัดตกท้าจีกาบ่งกราบดอทโฮมพดตือลือบอดละมือแบบนี้บาสรบมก จนจิตจันมันตะเจียงประมวยรอยเนตีตรือบานสมัติกิจกัมพูชีจับคลุนจีบันโตบันโต๊ะนึกนงระยะเปลี่ยนปนมันชนำจงกรอยนี้เปียปวนหนึ่งเอาไว้ได้สมัติกิจกัมพูชีหายท้าอุกกาตกรรมตามประปวนปัจจัยวิจิตรตุเรกเกะมณีกุมมนตรีนโกบาลกัมพูชีตตุลบันโต๊ะในอันต่อประเวตรือบานดอกสรองสมได้ดาวประปวนสับสายอันตรายเชิดมวยนี้ได้บานอ่อยดังท้า ขนงจำนำกรมจนจิตจันแตงนุคลาตรือบานจับคล้วนในริทนิพนมปิ้งคลาติสตรือบานจับคล้วนในไอแคดซิมริฟหนึ่งจีบิเซบรรดาแคดจบชนีสมดกลายปีกรมจนจิตจันโจลหมกนงปฏิกัมพูชีหายประปรดบดละเมอนุก็มีกรมจนจิตจันมวยกรมสิงเตี้ยได้โฮโจลหมกนงปฏิกัมพูชีขนงฐานะจีกรรมก่อวิศวกรหนึ่งเนี่ยไปใจกติภายในสั่งซ้องผ่องได้กรมตีปีนี้ บานโฮโจลหมกนงปฏิกัมพูชีจมวยนังกำนานในกาวินิโยกระบอกจันในขนงอุตสาหกรรมสำนองนังอัจฉริยะทรัพย์ในขนงปฏิกัมพูชีกลายปีตรือบานขวดคล้วนกรมจนจิตจันประเพณีตรือบานสมัติกิจกัมพูชีรกเคยท้าทวีการงี้ดอยโคชบับ ขณะได้คางสังกุมสิเวลเมื่อคืนท้ากรมจนจิตจันแต่งนี้บานดันดามตีปสาการงี้ระบบปรวัติมาจากสรกนังจุ่มรุ่นเอาปรวัติกัมพูชีทเวจุ่มนาสรกตึกลายปรตีตุ้มเนี่ยตำนองดอโลกเอิญกัมพูชีจันนังโกนิโยบายสายกระวัดมวยเพลย์มวยได้เชียยุทธศาสตร์เศรษฐกิจประกอบดาวมหัจจตาระบบจันุตรือบานเกมือคืนท้า เจียกตาจุยจุ่มรุ่งกับนานดอกกมหกในกาวินิโยกระบอกจันเตลือวิสัยสำนองนังอัจฉริยะทรัพย์ในกัมพูชีโรบายกาโรบอกกระซูงริบจำแดนได้นโกรปนิยกรรมนังสำนองบานอ่อยดังท้าดำไลในกลมโรงสร้างซองนึกนองปฏิกัมพูชีบานการลางเชียงหมกเฮปีพิร้อยโดยมีดำไลดอกเตยประมวยปอนบุญรอยเลียนดอลละกาลปีชนามปีปอนดอกปรมปีกันเหล่ามันนี้ บัดตามองค์การตนในกัมพูชีตุ่มหุ้มในกาวินิโยกปีปฏิจันบานกันกับจำนายทมบมพดรหดดอเตยเจ็ดสิบร้อยในดำไลกลมโรงสร้างซองในขนมปฏิกัมพูชีแตงมูลในไอแคดประเสริฐนุจวบหนึ่งชนีสมุดดอสรสอนุวิสัยสำนองหนึ่งอะจรณะทรวบก็ตรือบานมือเคืนท้า หอกลางริชเอชกาผ่องได้จอมเปิลแอลจนจิตจันบานโฮโจลยางกมหกตึกกันไข่หมวยนี้จำนวนพิวติจจจันตือเลงกำซานในไข่ประเสริฐนุบานการลังทวีดองดอลเตอร์ดอปปี้เมื่อเนี้ยการปิชนำปีปอนดอปปรมปีกันเล่าหมกนี้ขณะได้ไข่หมวยนี้มีนประจิจจนสรบตรมตายประบุนเมื่อเนี้ยปนโน จีมวยหลุมโฮในจนเจ็ดจนดอกกมหกแบบนี้ซาร์ปอร์มินอริเตอร์บานจบสายท้ากรงประเสริฐนุตรือบานปรีประโดยตือนังตีกรงมาเกาตีปีโรบอชันได้จีมวยเชมันดลละใบกับซานพิพุบโลกขณะได้สำนองสันทากี้คาสิโนนังอากิสนาในจีจรานกับปุงสเตตกรอมกาสร้างซองอย่างปรุงปริ้นในตีกรงู
ថ្វីបើមើលពីជ្រុងមកខាងវាជាសញ្ញាល្អសម្រាប់វិស័យអចលនទ្រព្យប៉ុន្តែបើមើលពីជ្រុងមកខាងទៀតវត្តមានជនជាតិចិនដ៏ច្រើននេះបានបង្កឲ្យមានក្តីបារម្ភសម្រាប់ពលរដ្ឋអ្នកស្រុកទៅវិញ អ្វីដែលពលរដ្ឋម្ចាស់ស្រុកព្រួយបារម្ភនោះវាបានកើតឡើងរួចទៅហើយបន្ទាប់ពីអំពើហិង្សាបង្កឡើងដោយជនជាតិចិនទៅលើជនជាតិចិនគ្នាឯងឬក៏ទៅលើពលរដ្ឋខ្មែរនោះត្រូវបានចុះផ្សាយជារឿយៗបញ្ហានេះសូម្បីតែអភិបាលខេត្តប្រសេះនុលោកយុនមីនក៏បានលើកឡើងនៅក្នុងរបាយការណ៍របស់លោកផ្ញើទៅរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសောខេងកាលពីខែមករាកន្លងមកនេះផងដែរ អភិបាលខេត្តប្រសេះនុរូបនេះបានរៀបការពីផលប៉ះពាល់ជាច្រើនកើតចេញពីកំណើនភ្ញៀវទេសចរចិននិងបរទេសនៅក្នុងខេត្តនេះដូចជាក្រុមមហាវិជ្ជាចិនសំងំលាក់ខ្លួនប្រព្រឹត្តឧក្រិដ្ឋកម្មការបង្កសម្លេងរំខានដល់ពលរដ្ឋម្ចាស់ស្រុកនិងអំពើហិង្សាតាមទីធ្លាសាធារណៈជាដើមដោយសារពេលវេលាយើងមានកំណត់ ខ្ញុំសូមផ្អាកអត្ថបទវិភាគនេះតែត្រឹមនេះសិនហើយនៅសប្តាហ៍ក្រោយៗទៀតលោកអ្នកនឹងបានស្វែងយល់បន្ថែមទៀតអំពីឥទ្ធិពលមហាយជនមកលើសង្គមនិងសេដ្ឋកិច្ចកម្ពុជាប្រិមត្តទូរទស្សន៍នៃជនជាទីមេត្រីមុននឹងបញ្ចប់កម្មវិធីព័ត៌មានខ្ញុំបាទសូមសង្ខេបព្រឹត្តិការណ៍សំខាន់ៗឡើងវិញនៅថ្ងៃនេះប្រជាពលរដ្ឋរស់នៅឃុំចំនួន4ក្នុងស្រុកស្រាំអំបិលខេត្តកោះកុងដែលមានបញ្ហាវិវាទដីធ្លីជាមួយក្
ปัญหาในทลีระบบปูเกตโดยปรัชญ์เชียงใบโรยครัวซาเตียดได้เติบโตตัวบ้านดำนอสไรกาปิคายมีน้ากับหลองหมกดำนางปรัชญ์มันเนี้ยเลือกลางท้าบอลซันกระทรวงนั้นได้มันปุ่นเลือนกาดอสไรปูเกตออกเนี้ยหนึ่งบอกต้องได้นำหมกกระทรวงนี้ระหดดอลบ้านได้ แปรมาซัดสมได้แปรบรมเนตรนรดอมไซฮะมณีหนึ่งยิงโจลขนองปิธีปริยจุดแปรแห่งกอลในแคสไวเรียงได้ปิธีนี้หนึ่งประพฤติในทางที่ใบแค่อุสเพียสไอนี้สถัดขนองภูมิสระวงสังกัดสไวเรียงกรงสไวเรียงตัวมาไต่บ้านเป็นจูนขโมยปล้อลงในยุโรปมันไตรฮอนเซนคือดอมสไนป์กายใบฮอนเจียเปะปอนหนึ่งกาบังบอเชียงดอมกรอบกาไปยุบมิ้งในขนองสังกัดซาไปมวยคานอุนปิ้งเต้ตุลากา ไปมาตรวจตัวสนิทชนจิตติกรุ๊ปการบุตรีปอนเมียนตรวจตัวออนไลน์วีดีเนอร์ไปนี้จับใต้ปนแหน่ส้มออกก้นหนึ่งส้มจมเรียบเรีย